លៀបចុងឆ្នាំមហាឆ្នាំទាំង3យីអូនឡើងលុយកាក់កាន់តែកើនសំណាងឡើងទ្វេដងតាមអ្នកជំនាញហុងស៊ុយបានឲ្យដឹងថានៅចុងឆ្នាំនេះម្ចាស់ឆ្នាំទាំង3នេះនឹងត្រូវព្រះនៃទ្រព្យសម្បត្តិប្រទានពរជ័យនាំមកនូវការភ្ញាក់ផ្អើលខាងហិរញ្ញវត្ថុនិងឱកាសល្អៗជាច្រើនឲ្យមកឆ្នាំរកាយោងតាមហោរាសាស្ត្រឆ្នាំ2024អ្នកកើតក្នុងឆ្នាំរកាត្រូវបានគេស្គាល់ដោយសារតែភាពឧស្សាហ៍ព្យាយាមនិងភាពអត់ធ្មត់ពួកគេមិនខ្លាចការលំបាកទេហើយតែងតែមានគោលដៅកំណត់ច្បាស់លាស់ក្នុងអំឡុងចុងឆ្នាំនេះលុយកាក់របស់អ្នកកើតឆ្នាំរកានឹងចាប់ផ្ដើមល្អប្រសើរគួរឲ្យកត់សម្គាល់សមត្ថភាពរបស់ពួកគេក្នុងការវិភាគស្ថានភាពនិងបង្កើនផែនការលម្អិតជួយពួកគេចាប់យកឱកាសអាជីវកម្មនិងការវិនិយោគក្នុងលក្ខណៈទាន់ពេលវេលាអ្នកកើតឆ្នាំរកាអាចនឹងទទួលបានប្រាក់រង្វាន់គួរសមពីការងារឬប្រាក់ចំណេញច្រើនពីការវិនិយោគនេះនឹងមិនត្រឹមតែលើកកម្ពស់ស្ថានភាពហិរញ្ញវត្ថុប៉ុណ្ណោះទេប៉ុន្តែថែមទាំងនាំឲ្យពួកគេកាន់តែខិតជិតទៅរកសេរីភាពសេដ្ឋកិច្ចដែលពួកគេតែងតែស្រមៃចង់បានទ្រព្យសម្បត្តិរបស់អ្នកកើតឆ្នាំមាន់ក៏ដូចជារុក្ខជាតិដែលមានពំនូលល្អដែលនឹងលូតលាស់និងរីកចម្រើនជាមួយនឹងទ្រព្យសម្បត្តិនេះពួកគេនឹងមិនត្រឹមតែទទួលបានសន្តិសុខផ្នែកហិរញ្ញវត្ថុប៉ុណ្ណោះទេប៉ុន្តែថែមទាំងទទួលបានសុភមង្គលនិងបំពេញជីវិតផងដែរ Comment 168ស្ដាប់ហើយប្រញាប់ផ្សាយចេញភ្លាមបួងសួងយកលៀបសំណាងឥឡូវនេះឆ្នាំម្សាញ់យោងតាមហោរាសាស្ត្រអ្នកកើតឆ្នាំទាំង12ក្នុងឆ្នាំ2024អ្នកកើតក្នុងឆ្នាំម្សាញ់នឹងមានលៀបសំណាងដូចផ្ការីកហើយរិស័យនឹងកើនឡើងជាបន្តបន្ទាប់នៅចុងឆ្នាំអ្នកកើតឆ្នាំម្សាញ់ត្រូវបានគេស្គាល់ថាជាមនុស្សមានប្រាជ្ញាឈ្លាសវៃពួកគេអាចអានស្ថានភាពបានយ៉ាងឆាប់រហ័សហើយមិនឲ្យខកឱកាសណាមួយសម្រាប់ការលូតលាស់ឡើយនៅចុងឆ្នាំនេះលៀបសំណាងរបស់អ្នកកើតឆ្នាំម្សាញ់នឹងកើនឡើងដូចខ្យល់បក់បោកមកលើទូកក្តោងជួយឲ្យពួកគេធ្វើដំណើរទៅទីឆ្ងាយលើផ្លូវហិរញ្ញវត្ថុអ្នកកើតក្នុងឆ្នាំម្សាញ់អាចទទួលបានលាភធំឬទទួលបានប្រាក់ចំណេញច្រើនពីគម្រោងវិនិយោគដោយសារភាពប៉ិនប្រសប់និងការសម្រេចចិត្តដ៏មោះមុតទ្រព្យសម្បត្តិរបស់អ្នកកើតឆ្នាំនេះប្រៀបដូចនឹងសួនផ្កាដែលមានភាពប៉ិនប្រសប់រីកដុះដាលកាន់តែច្រើនឡើងច្រើនឡើងនិងពោរពេញដោយភាពរស់រវើកធ្វើឲ្យគ្រប់គ្នាកោតសរសើរជាមួយនឹងទ្រព្យសម្បត្តិនោះមនុស្សដែលកើតក្នុងឆ្នាំម្សាញ់មិនត្រឹមតែធានាបាននូវជីវភាពធូរធារប៉ុណ្ណោះទេថែមទាំងទទួលបាននូវភាពរីកចម្រើននិងសុភមង្គលដែលទ្រព្យសម្បត្តិនាំមកឲ្យផងដែរ Comment 777ស្ដាប់ហើយប្រញាប់ផ្សាយចេញភ្លាមបួងសួងយកលៀបសំណាងឥឡូវនេះឆ្នាំរោងយោងតាមហោរាសាស្ត្រឆ្នាំ2024អ្នកកើតក្នុងឆ្នាំរោងត្រូវបានស្គាល់ដោយភាពរឹងមាំនិងភាពជឿជាក់របស់ពួកគេជារឿយៗពួកគេគឺជាមនុស្សដែលទាក់ទាញការយកចិត្តទុកដាក់ដោយអរគុណចំពោះអាកប្បកិរិយាសមរម្យនិងសមត្ថភាពពូកែរបស់ពួកគេដោយសារសមត្ថភាពគ្រប់គ្រងស្ថានភាពយ៉ាងប៉ិនប្រសប់និងមានល្បិចកលទើបអ្នកកើតឆ្នាំរោងងាយទទួលស្គាល់ពីសហការីនិងថ្នាក់លើពេលវេលាចុងក្រោយនៃឆ្នាំនេះអ្នកកើតក្នុងឆ្នាំរោងអាចបង្កើតប្រាក់ចំណូលតាមរយៈការពង្រឹងជំនាញវិជ្ជាជីវៈឬពង្រីកវិសាលភាពអាជីវកម្មជាមួយនឹងចក្ខុវិស័យនិងការបដិញ្ញាចិត្តជាយុទ្ធសាស្ត្រពួកគេនឹងអាចចាប់យកឱកាសមាសសម្រាប់ការអភិវឌ្ឍអ្នកកើតក្នុងឆ្នាំរោងជាអ្នកសម្រេចចិត្តប៉ុន្តែក៏មានប្រាជ្ញាខ្ពស់ក្នុងការគ្រប់គ្រងហិរញ្ញវត្ថុតែងតែចេះរៀបចំផែនការនិងបែងចែកដើមទុនដោយសមហេតុផលនេះនឹងជួយអ្នកកើតឆ្នាំរោងទទួលបានស្ថិរភាពនិងបង្កើនប្រាក់ចំណេញពីការវិនិយោគធានាបាននូវអនាគតហិរញ្ញវត្ថុរឹងមាំនិងរីកចម្រើន Comment 152ស្ដាប់ហើយប្រញាប់ផ្សាយចេញភ្លាមបួងសួងយកលៀបសំណាងឥឡូវនេះ។